យើងជឿប្រទេសប្រដាស់មានពេលខ្លះរងគ្រោះឧទាហរណ៍ដូចរឿងមួយនៅខេត្តតាកែវកូនស្រីឈឺហើយគ្រូនឹងអាត្មាឃើញព័ត៌មានគេចុះកាលយូរឆ្នាំហើយគ្រូនឹងថាខ្មោចចូលឃើញទេអញ្ចឹងយកកូនស្រីទៅដាក់ក្នុងកន្ទប់ខាងលើដើម្បីវាយខ្មោចម៉ែឪនៅខាងក្រោមនឹងគ្រូអ្នកវាយនោះឲ្យបើលឺកូនស្រែកកុំមកអានឹងមិនមែនកូនស្រែកខ្មោចស្រែកអញ្ចឹងគ្រូនឹងវាយផងរំលោភផងកូនយំយ៉ាងម៉េចក៏ម៉ែអត់ទៅជួយដែរពីព្រោះណែខ្មោចស្រែកអាយុ7 8 10នោះក្មេងនោះអញ្ចឹងបានថាតែកាលណាយើងល្ងងណាគេបោកយើងទល់តែស្លាប់អត់ដឹងខ្លួនពេលកូនស្រែកឲ្យម៉ែជួយផងប្រាប់ថងទៀតថាគេចាប់ធ្វើបាបខ្ញុំគេចាប់រំលោភខ្ញុំអីម៉ែនឹងស្រែកតែកូនអើយត្រំទៅអានឹងខ្មោចទេនេះស្រែកពីក្រោមអញ្ចឹងទៀតរហូតដល់តែក្មេងនោះស្ងាត់មកវាស្លាប់វាយដល់ស្លាប់លោភឲ្យវាយដល់ស្លាប់ស្ងាត់មាត់យូរឡើងទៅមើលកូនអាក្រាតកាយនៅនឹងអាគ្រូរត់បាត់ចឹងកាលណាការជឿដោយមិនពិចារណាងាយនឹងរងគ្រោះចឹងហើយបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គបង្រៀនមនុស្សឲ្យឆ្លាតបង្រៀនមនុស្សឲ្យចេះគិតចេះពិចារណាមិនឲ្យយើងសង្ឃឹមសេចក្តីសុខខាងក្រៅឲ្យចេះរកសេចក្តីសុខខ្លួនឯងព្រោះស្រុកយើងសម្បូរអ្នកមានបុណ្យចេញមុខហ្នឹងហើយហេតុអីបានសម្បូរអ្នកមានបុណ្យចេញមុខក៏ព្រោះតែប្រជាពលរដ្ឋយើងសម្បូរអ្នកសុំសេចក្តីសុខពីក្រៅដូចគ្នា